សួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះលោកគ្រូនឹងបង្ហាញពីការដោះស្រាយសមីការ degree លំដាប់ខ្ពស់ងាយហើយនៅក្នុងវីដេអូនេះផងដែរលោកគ្រូនឹងបង្ហាញតែពីសមីការ degree ទី3និងសមីការ degree ទី4ងាយតាមការដាក់ផលគុណកតាណាអូខេឥឡូវយើងចូលទៅមើលការដោះស្រាយរបស់យើងដែលជាដំបូងនេះលោកគ្រូនឹងមានឧទាហរណ៍ចំនួន4ដែលឧទាហរណ៍ទី1នោះគឺឧទាហរណ៍ក x គីបស្មើ1សមីការ x គីបស្មើ1អញ្ចឹងចំពោះសមីការនេះបងប្អូនមួយចំនួនអាចយល់ថាងាយមែនទែនដោយគ្រាន់តែគាត់បោះx ស្វ័យគុណ3នេះឆ្លងអង្គមកខ្លាចជាឫសគីបអញ្ចឹងទេតែពិតការដោះស្រាយបែបនោះគឺមិនត្រឹមត្រូវទេណាព្រោះអីវាជាសមីការនេះគឺសមីការ degree ទី3បើយើងបោះគីបឆ្លងអង្គមកវាខ្លាចជាឫសគីបនោះសមីការនេះមានចម្លើយតែមួយគឺ x ស្មើ1អញ្ចឹងវាមិនត្រឹមត្រូវនៅឡើយទេអញ្ចឹងការដោះស្រាយនោះគឺគេទាមទារឲ្យយើងប្រើផលគុណកតាដោយយើងលើកលេខ1ណាលើកលេខ1មកអង្គទី1មកលេខ1នេះយើងបោះមកអង្គទី1នៅខាងនេះមកយើងបានអី x គីបដក1ស្មើ0ណាដល់ពេលនោះយើងអាចប្រើរង្វាន់មួយណារង្វាន់បលេខអក្សររបស់យើងមួយឬក៏ដាក់ជាផលគុណកតាហ្នឹងគឺរង្វាន់អីគេគឺរង្វាន់ a គីបដក b គីបដែលស្មើអីស្មើ a ដក b កតា a ការ៉េបូក ab បូក b ការ៉េនេះត្រូវតែចាំដាច់ខាតណារង្វាន់នេះទៅដល់ណាក៏ត្រូវចាំដែរណាអញ្ចឹងយើងអាចទៅសេបាននេះ x គីបដក1នេះ1នេះគឺយើងអាចសេថា1គីបក៏បានដែរយើងអាចសេបានទៅជាមិនដែរនេះ x គីបដក1នេះយើងដូរទៅជា1នេះអាចសេថា1គីបក៏បានដែរកន្លែងនេះណាអញ្ចឹងយើងសេបានអីអញ្ចឹងយើងប្រើរង្វាន់នេះរង្វាន់ a ដក b a ការ៉េបូកab បូក b ការ៉េនោះមកយើងសេបាន x ដក1កតា x ការ៉េបូក x បូក1ណានេះគឺតួ a ការ៉េតួ ab គឺ x គុណ1គឺ x ដដែលហើយ b ការ៉េគឺ1ការ៉េគឺ1ដដែលណាអញ្ចឹងយើងបានផលគុណនេះយើងបានផលគុណ2កន្សោមឬក៏2កតានេះស្មើ0អញ្ចឹងយើងនឹកចាំថាកាលណាផលគុណស្មើ0យើងឲ្យកតានីមួយស្មើ0មកយើងបានអីយើងបាន x ដក1ស្មើ0ឬក៏ x ការ៉េបូក x បូក1នេះស្មើ0ដែរអញ្ចឹងយើងទាញរកចម្លើយបានភ្លាមហើយនេះ x ដក1ស្មើ0នោះយើងអាចទាញបានថា x ស្មើ1ហើយចំណែកឯ x ការ៉េបូក x បូក1ស្មើ0នេះសមីការនេះលោកគ្រូសូមអត់ដោះស្រាយទេដោយសារតែយើងបានរៀនពីមេរៀនមុនវីដេអូមុនរួចមកហើយទាក់ទងនឹងការដោះស្រាយតាម discriminant ហើយជាដើមហ្នឹងអញ្ចឹងលោកគ្រូសូមដាក់ចម្លើយយកតែម្ដងដោយសារសមីការ x ការ៉េបូក x បូក1ស្មើ0នេះវាមានdata តូចជាង0ណាអញ្ចឹងវាត្រូវជប់ complex ដូច្នេះចម្លើយវាជាចំនួន complex 2ឆ្លាស់គ្នាអញ្ចឹងគ្រូសូមសេចម្លើយយកតែម្ដងមកគឺយើងបានអីបាទ x ស្មើ1នេះខាងនេះx ដក1មក0យើងទាញបានគឺ x ស្មើ1ហើយចំណែកសមីការ degree ទី2នេះគឺលោកគ្រូទាញបានយកតែម្ដងគ្រូដាក់យកតែម្ដងគឺដក1បូកដកឫសការ៉េនៃ 3e លើ2អញ្ចឹងមានន័យថាកន្លែងនេះត្រូវមានឫស2ផ្សេងគ្នាជាចំនួន complex 2ផ្ទុយគ្នាកន្លែងនេះថែមនឹងឫស x ស្មើ1នេះទៀតអញ្ចឹងសរុបទាំងអស់ x ត្រូវមានចម្លើយចំនួន3ណាអញ្ចឹងដូច្នេះហើយបានជាគេអាចនិយាយបានថាសមីការ degree ទី3ត្រូវមានចម្លើយរបស់វាគឺ3ណាអញ្ចឹងបើយើងទាញតាមលក្ខណៈបោះគីបឆ្លងអង្គខ្លាចជាឫសគីបឬគូបនោះគឺវាមិនត្រឹមត្រូវទេវាបាត់ចម្លើយរបស់គេអូខេឥឡូវចូលទៅមើលឧទាហរណ៍ទី2ដែលស្រដៀងនឹងឧទាហរណ៍ទី1ដែរគឺ x សេគុណ4ស្មើ1 x សេគុណ4ស្មើ1នេះគ្នាយើងអាចយល់ថាគ្រាន់តែបោះលេខ4នេះឆ្លងអង្គនេះបោះនីតិសន្នឆ្លងអង្គមកខ្លាចជាឫសខ្លាចជា radical អញ្ចឹង x ស្មើឫសទី4បូកដកឫសទី4នៃ1អញ្ចឹងចម្លើយគឺមានតែ2ទេគឺបូកដក1អញ្ចឹងយើងប្រហែលជាយល់ច្រឡំឬក៏អាចថាខុសតែម្ដងព្រោះអីវាជាសមីការ degree ទី4អញ្ចឹងហើយអញ្ចឹងចម្លើយវាត្រូវមានប៉ុន្មានចម្លើយវាត្រូវមាន4ណាអញ្ចឹងលោកគ្រូសុំសរសេរទៅជាបែបនេះ x សេគុណ4ដក1ស្មើ0អញ្ចឹងលោកគ្រូអត់ប្រើរូបមន្តស្តៀងនឹងការដោះស្រាយលំហាត់ឧទាហរណ៍កទេដោយសារតែកាលណាយើងដោះស្រាយតាមរូបមន្ត a សេគុណ4ដក b សេគុណ4បានប៉ុន្តែវាត្រូវជាប់សមីការ degree ទី3មួយជាន់ទៀតហើយយើងទាមទារត្រូវចេះចែកពហុធាតុអញ្ចឹងវាវែងឆ្ងាយអញ្ចឹងចំពោះសមីការ degree ទី4ងាយបែបនេះលោកគ្រូសូម
មានវិធីថ្មីមួយទៀតដែលងាយស្រួលក្នុងការដោះស្រាយដោយយើងបំលែងវាទៅជា degree ទី2វិញណាចាំបំលែងវាទៅជា degree ទី2វិញចឹងដូចគេតាំងយ៉ាងម៉េចគេបដូរអាញ៉ាត់វានេះគេតាំងបែបនេះគេតាំងថាគេនិយាយថា x ការ៉េគេតាំង x ការ៉េស្មើនឹង t ចាស់ស្មើនឹងអាញ៉ាត់ណាក៏បានដែរនោះ x គុណ4ស្មើ t ការ៉េសំខាន់ឡើយនេះ x គុណ4ស្មើ t ការ៉េហើយបើ x គុណ4ស្មើ t ការ៉េដោយសារយើងតាំង x ការ៉េមក4ណាអត់ស្មើ t ចឹងបើយើងលើកជាការ៉េសងខាងទៅយើងបាន x គុណ4ស្មើ t ការ៉េចឹងយកសមីយកការតាំងរបស់យើងនេះអាញ៉ាត់ថ្មីនេះទៅជំនួសនឹងសមីការដើមរបស់យើងនេះណាចឹងកន្លែង x គុណ4នេះយើងជំនួសដោយស្អីយើងជំនួសដោយ t យើងជំនួសដោយ t ការ៉េចឹងសមីការយើងដូរវាទៅជាអីវាទៅជា t ការ៉េដក1ស្មើ0បាទនេះ t ការ៉េដក1ស្មើ0យើងដូរអាញ៉ាត់ថ្មីហើយទៅជាសមីការ degree ទី2ណាអញ្ចឹងគូសមីការ degree ទី2នេះ t ការ៉េដក1អាចបំលែងទៅជាផលគុណបានភ្លាមណាគ្រូសេបាន t ដក1កតា t បូក1ស្មើ0តន្លែងនេះយើងប្រើរង្វាន់យកតែម្ដងរង្វាន់ a ការ៉េដក b ការ៉េណាអញ្ចឹងយើងគ្រូសេបានt ដក1កតា t បូក1កាលណាយើងបានផលគុណបែបនេះហើយយើងឲ្យកតានីមួយៗស្មើ0មកអញ្ចឹងយើងអាចទាញចម្លើយបានភ្លាមតែម្ដងងាយអញ្ចឹង t ដក1ស្មើ0យើងទាញបាន t ស្មើ1 t បូក1ស្មើ0យើងទាញបាន t ស្មើដក1អញ្ចឹងចម្លើយ t របស់យើងគឺមាន2ណាប៉ុន្តែសមីការនេះគេមិនមែនឲ្យយើងរកអាញ៉ាត់ t ទេត្រូវទេសមីការដើមរបស់យើងគឺអាញ៉ាត់អីគឺអាញ៉ាត់ x អញ្ចឹងគេមិនចង់ឲ្យយើងរក t ទេដូច្នេះហើយយើងត្រូវយកតម្លៃ t ដែលរកឃើញនេះទៅចំនួនម្ដងមួយដើម្បីទាញរក x អញ្ចឹងគេសិក្សាម្ដងមួយករណីចំពោះ t ស្មើ1ចំពោះ t ស្មើ1នោះ x ការ៉េស្មើ1ហេតុអីដោយសារយើងតាំងខាងលើដែលគូវងខាងលើនេះវងលើនេះគឺ x ការ៉េស្មើ t ចំពោះករណី t កន្លែងនេះស្មើ1ណា t កន្លែងនេះស្មើ1អញ្ចឹងយក1ពីនោះកន្លែងនេះ1នេះគាត់នេះកន្លែងនេះមុនយើងតាំងពីមុនដំបូងគឺ t តែ t យើងរកឃើញស្មើ1ដាក់លេខ1មកពេលនេះអាចទាញរក x បានភ្លាមដល់យើងបោះការ៉េឆ្លងអង្គមកជាការងាយការ៉េឆ្លងអង្គខ្លាចជារឹសការ៉េបូកដករឹសការ៉េនៃ1អញ្ចឹងលោកគ្រូសេចម្លើយយកតែម្ដងគឺ x ស្មើបូកដក1ករណីទី2ចំពោះ t ស្មើដក1សេដូចគ្នាដែរ t ស្មើដក1នោះ x ការ៉េស្មើដក1យើងរុញការ៉េមកដូចគ្នាមកយើងបានបូកដករឹសការ៉េនៃដក1កន្លែងនេះរឹសការ៉េនៃដក1អញ្ចឹងរឹសការ៉េនៃដក1យើងប្រហែលជាចាំរឹសការ៉េនៃដក1ស្មើអីស្មើ e មែនអត់នួនកុំភ្លេចគឺស្មើ e អញ្ចឹងគ្រូសេបានភ្លាមគ្រូសេកាត់ទៀតណាអញ្ចឹងចម្លើយរបស់យើងគឺឃើញបូកដក e អញ្ចឹងដូច្នេះយើងរាប់មើលរឹសវាមានប៉ុន្មានទាំងអស់ឬវាយើងអាចរកឃើញចំនួន4ផ្សេងគ្នាមានបូកដក1ហើយនិងបូកដក e អញ្ចឹងណាឥឡូវចូលដល់ឧទាហរណ៍ទី3របស់យើងគឺឧទាហរណ៍គោសមីការ degree ទី3នេះវាមានរហូតដល់ទៅ4តួអញ្ចឹងវាអត់ងាយដូចមុនទេប៉ុន្តែវាក៏មិនពិបាកដែរចំពោះការដោះស្រាយលំហាត់ប្រភេទនេះយើងមើលទម្រង់របស់វាយើងមើលម្ដង2តួតែយើងអាចចាប់វាបានទេយើងអាចចាប់ទាញជាកតានេះយើងមើល2តួខាងមុខនេះទៅហើយ2តួខាងក្រោយនេះយើងអាចដាក់ជាផលគុណបានទេអញ្ចឹងគ្រូសេបែបនេះគ្រូដាក់វងកញ្ចក់មកចាប់គូវាមកប៉ុន្តែប្រយ័ត្នច្រឡំកន្លែងនេះហើយប្រយ័ត្នខុសកន្លែងនេះដោយសារអីពីរអ្នកនេះវាមានដក 4x បូក20គ្រូដាក់វងកញ្ចក់អញ្ចឹងនៅក្នុងវងកញ្ចក់ត្រូវដូរសញ្ញាបូកទៅជាសញ្ញាដកដោយសារខាងមុខវានេះគឺសញ្ញាដកតោះនេះបើយើងគុណដកបញ្ចូលមកវាដូចដើមវិញហើយតោះនេះកន្លែងនេះប្រយ័ត្នខុសសញ្ញាអញ្ចឹងកន្សោមទី1នេះគឺអត់មានអីប្រែប្រួលទេអត់មានសញ្ញាដកខាងមុខទេអញ្ចឹងយើងអាចទាញ x បានជាកតាយើងអាចទាញ x ការ៉េបានមែនទេអាចទាញ x ការ៉េបានចំណែកឯកន្សោមខាងក្រោយនេះយើងអត់មានអាជ្ញាទាញទេយើងទាញលេខ4ជាកតានេះបានអញ្ចឹង20នឹងសល់ប៉ុន្មានលោកគ្រូនិយាយភាសាថាទាញជាកតានឹងមានថាយើងចែកនឹងចំនួនណាមួយដែលយើងទាញចេញក្រៅហ្នឹងដូចជា x ការ៉េនេះយើងទាញវាជាកតារួមមកក្រៅមានថាយើងចែកវានឹង x ការ៉េអញ្ចឹង5នេះអស់5 x ការ៉េនេះអស់នៅសល់តែ5ចំណែក x គីបនេះនៅសល់ x អញ្ចឹងគ្រូសរសេរយកតែម្ដងនេះយើងទាញ x ការ៉េចេញក្រៅមកយើងសល់ x ដក5ដកហើយចំណែកនេះយើងទាញ4យើងលោកគ្រូសូមបញ្ជាក់ម្ដងទៀតលោកគ្រូនិយាយភាសាថាទាញមានន័យថាចែកណា
ទាញ 4x នេះទាញ 4 ចេញក្រៅចែកទៅអក្សរ x ចំណែក 20 នេះទាញ 4 ចេញក្រៅអក្សរ 5 អញ្ចឹងយើងមើលបន្តទៀតយើងមានកន្សោម x ដក 5 x ដក 5 នេះដូចគ្នាអញ្ចឹងដូចគ្នាលោកគ្រូទាញជាកត្តារួមហ្នឹង x ដក 5 ជាកត្តារួមមកអញ្ចឹងកន្សោមខាងមុខនេះអក្សរអីអក្សរ x ការ៉េខាងក្រោយនេះអក្សរអីអក្សរដក 4 អញ្ចឹងយើងសរសេរបានផលគុណបែបនេះ x ដក 5 កត្តា x ការ៉េដក 4 ស្មើ0អត់ទាន់អស់ទេដោយសារអី x ការ៉េដក 4 នេះវាអាចទៅសេទៅជាផលគុណកត្តាមួយជាន់ទៀតណា4នេះអាចសេថា2ការ៉េមែនទេយើងអាចប្រើរង្វាន់ x ការ៉េ a ការ៉េដក b ការ៉េមកយើងសេបានមួយជាន់ទៀតគឺអីគឺគ្រូសេបែបនេះ x ដក 5 នៅដដែលចំណែក x ការ៉េដក 4 គ្រូសេបាន x ដក 2 កត្តា x បូក 2 ស្មើ0អញ្ចឹងសមីការរបស់យើងតាំងពី degree ទី3យើងបំបែករហូតទៅសេជាផលគុណកត្តារហូតដល់សល់ degree ទី1ទាំងអស់ណា3កន្សោមនេះស្មើ0អញ្ចឹងយើងគ្រាន់តែឲ្យកន្សោមនីមួយៗស្មើ0មកគ្រូសេចម្លើយយកបានណាអញ្ចឹង x ស្មើអីខ្លះនេះទៅសេយកមកសមីការមានចម្លើយ x ស្មើដក 2 នេះបូក 2 មក 0 ទាញមកបានស្មើដក 2 x ដក 2 មក 0 ទាញបានស្មើ 2 x ដក 5 មក 0 យើងទាញមក x ស្មើ 5 អញ្ចឹងគ្រូសេរួមគ្នាតែម្ដងមក x ស្មើដក 2 ឬក៏ស្មើ 2 ឬក៏ស្មើ 5 ណានេះចំពោះសមីការ degree ទី3ងាយឥឡូវយើងចូលដល់សមីការមួយទៀតវាជាសមីការ degree ទី4ប៉ុន្តែវាមានដល់ទៅ3តួណា3តួផ្សេងគ្នាអញ្ចឹងយើងមើលតើយើងអាចបំលែងទៅជាផលគុណបានទេដូចជាមិនបានទេណាហើយទៅជាផលគុណពិបាកតិចអញ្ចឹងសមីការប្រភេទនេះវាមាន degree ទី2ហើយនិង degree ទី4កាលពីថ្នាក់ទី9យើងហៅថាសមីការ b ការ៉េគឺថ្នាក់ទី10នេះក៏មានដែរដែលគេហៅប្រភេទសមីការនេះគេហៅថាប្រភេទសមីការ b ការ៉េប្រភេទសមីការ b ការ៉េគេធ្វើមិនគឺគេតាំងណាគេតាំងតួណាដែលជាប់ការ៉េហ្នឹងតួ b តួ b ការ៉េហ្នឹងគេតាំងវាទៅជាអញ្ញត្តិណាមួយទៅពេលនេះវាជប់ដល់តួ a ខាងមុខនេះហើយអញ្ចឹងគ្រូសេបានអីគ្រូតាំងនេះតាំងដូចមុនដែរតាំង x ការ៉េស្មើ t មិនចាំបាច់ថា t ទេអញ្ញត្តិអីក៏បានអញ្ញត្តិដែលយើងស្រឡាញ់ណាអញ្ចឹង x ការ៉េស្មើ t មកដល់ពេលនោះ x ស្រេចគុណ4វាស្មើ t ការ៉េអាហ្នឹងវាសាប់អាមូលគ្នាឥឡូវនេះអញ្ចឹងយើងយកអញ្ញត្តិដែលយើងចំនួនថ្មីនេះដែលយើងតាំងថ្មីនេះចំនួនចូលសមីការដើមរបស់យើងមក x ការ៉េយើងតាំងដោយ t ហើយ x ស្រេចគុណ4នេះវាទៅជា t ការ៉េណាអញ្ចឹងគ្រូសេបានសមីការថ្មីបែបនេះ t ការ៉េបូក t ស្មើ12អញ្ចឹងយើងលើក12មកយើងបានដកណាអញ្ចឹងវាជាសមីការ degree ទី2វាមិនមែនជា degree ទី4ដូចមុនទេប៉ុន្តែអញ្ញត្តិ t អញ្ញត្តិថ្មីអូខេអញ្ចឹងលោកគ្រូអត់ដោះស្រាយតាម discriminant អត់ដោះស្រាយតាម discriminant ទេវិញឆ្ងាយយើងអាចប្រើមុខធាគណនាយើងមើលវីដេអូមុនឃើញហើយពីការដោះស្រាយតាមមុខធាគណនាគេធ្វើម៉េចគេមើលតួកដាលហើយនិងតួចុងតួកដាលនេះមានគុណវា1តួចុងមានគុណ12ដល់12តួកដាលគឺផលបូកណាផលបូកប្រមាណបូកប្រមាណឲ្យឃើញ1នេះហើយប្រមាណលេខដដែលនោះគឺគុណគ្នាឲ្យឃើញដក12អញ្ចឹងកន្លែងនេះលោកគ្រូយកលេខដក3ហើយនឹង4ដក3ហើយនឹងបូក4តោះនេះដក3ហើយបូក4មកដក3បូក4មកវាឃើញហ្មងដក3បូក4ឃើញ1ហើយដក3និង4នេះក៏ឃើញដក12ដែរអញ្ចឹងយើងមើលទៅឃើញចម្លើយវាតែម្ដងអូខេអញ្ចឹងគ្រូសេបានបែបនេះអញ្ចឹងយើងបើលោកគ្រូសេបាន t ការ៉េដក 3t បូក 4t អញ្ចឹងត្រង់កន្លែងនេះដក 3t បូក 4t នេះឃើញt នេះបូក t ខាងលើនេះហើយបើយើងយកគូដក3ហើយនឹង4ដោយសារគ្រូបង្ហាញមុននេះហើយតាមមុខធាគណនាគេធ្វើបែបហ្នឹងដែរតែនេះយើងបែកតួកដាលមកពេលនេះយើងអាចចាប់គូបានយើងអាចចាប់គូវាមកគូបែបនេះមកគូទី1នេះគឺ t ការ៉េដក 3t នេះយើងអាចទាញអីបានយើងទាញ t បានហើយយើងទាញ t ជាមកក្រាមមកដល់សល់ t ដក 3ចំណែកគូទី2នេះគឺ4t ដក 12t នេះគឺអត់មានប្រែប្រួលសញ្ញាអីទេគឺដោយសារខាងមុនគឺសញ្ញាបូកនេះអញ្ចឹងយើងទាញ4ចេញក្រាមមកដល់សល់ t ដក 3ពេលនេះឃើញមានកន្សោមដូចគ្នាគឺ t ដក 3ដូចគ្នាណាអញ្ចឹងយើងអាចទាញ t ដក 3ជាកត្តាទៀតមកបាទក្រោយទាញ t ដក 3ចេញហើយដល់សល់បូក4នេះណា
អូខេបន្តមកទៀតយើងបានផលគុណណាផលគុណហើយយើងទាញរោមកតម្ដងមកតេទី1តេ13ស្មើ0យើងទាញរោតេបានស្មើ3តេទី2ស្មើដល់4តែសមីការនេះគឺយើងអត់មានរោគតម្លៃតេទេណាសមីការដើមរបស់យើងគឺអាញាត់អីគឺអាញាត់ x ណាអញ្ចឹងយើងប្រឹងរក x យ៉ាងម៉េចពេលនេះយើងរកឃើញតេហើយយើងអាចទាញរក x បានដោយយើងសិក្សាម្ដងមួយករណីតេមានចម្លើយ2គឺ3ហើយនឹង14អញ្ចឹងយើងយក3មកសិក្សាមុន3ដាក់លេខណា3ដាក់លេខនេះដាក់លេខតេដែលយើងតាំងនេះតេស្មើអីស្មើ x ការ៉េនេះចាំពីរបៀបដោះស្រាយនេះជាវិធានងាយៗទេវាអត់ទាន់ជាសមីការពិបាកដោះស្រាយទេអញ្ចឹងយើងមើលករណីទី1ចំពោះតេស្មើ3យើងជំនួស3កន្លែងតេមកចុះ x ការ៉េស្មើ3គឺទីរក x មកការ៉េឆ្លងអង្គខ្លះជាបូកដករ៉ាឌីកាល់ឬការ៉េនៃ3អញ្ចឹងយើងចេញឲ្យរួចទេអញ្ចឹងនេះជាចម្លើយចុងក្រោយរបស់យើងហើយ x ស្មើបូកដកឬការ៉េនៃ3ណាចំពោះតម្លៃទី2ចំពោះតេស្មើដល់4នោះ x ការ៉េស្មើដល់4យើងរុញដូចគ្នាការ៉េឆ្លងអង្គដូចគ្នាមកវាត្រូវជាបូកដកណាកន្លែងនេះណាវាត្រូវចេញបូកដកឬការ៉េនៃដក4អញ្ចឹងហីបូកដកឬការ៉េនៃដក4អញ្ចឹង4យើងចេញបាន4នេះចេញបាន2ហើយចំណែកដកក្នុងរ៉ាឌីកាល់យើងចាំឲ្យតែដកក្នុងឬការ៉េដឹងតែជាតម្លៃចំនួននិមិត្តឯកតានិមិត្ត e នេះតោះនេះអញ្ចឹងចម្លើយទី2របស់យើងហើយចម្លើយ x ទី2របស់យើងគឺ x ស្មើបូកដក 2e បាទអញ្ចឹងយើងសរុបចម្លើយទាំងអស់របស់យើងមកគឺមានចំនួន4គឺ x ស្មើបូកដកឬការ៉េនៃ3ហើយនឹងបូកដក 2e ណាអូខេអរគុណច្រើនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់